ើអ្នកនាងខ្ញុំមានរឿងអ្វីខ្លះដែលលាក់ទុកក្នុងចិត្តហើយជាបន្តទៀតនោះអ្នកនាងនឹងត្រៀមគម្រោងអ្វីខ្លះទៀតសម្រាប់ឆ្នាំថ្មីនេះដើម្បីឲ្យអាជីពរបស់ខ្លួនកាន់តែរីកចម្រើននិងមានការគាំទ្រកាន់តែខ្លាំងជាងមុននោះឥឡូវយើងទៅទស្សនាការបកស្រាយទាំងអស់គ្នានេះគឺមានសំណួរចុងក្រោយនេះដែលជាសំណួរកំពុងតែផ្អើលនៅក្នុងបណ្ដាញសង្គមគឺបណ្ដាញសង្គម Facebook ផ្ទាល់តែម្ដងឃើញថាការសេហាព័ត៌មានទី1ទៅ1ហើយនេះខ្ញុំក៏ជាសមីខ្លួនដែលបានលើចាក់ច្បាស់អំពីព័ត៌មានដែលគេនិយាយពីខ្ញុំថាមានចំនួននៅក្នុងផ្សារប្រេកភ្នៅព័ត៌មាននេះគឺជាព័ត៌មានពិតដែរឬទេនិយាយរួមព័ត៌មាននេះខ្ញុំសុំច្រានចោលហើយច្រានចោលឆ្ងាយមានធម្មតាច្រានហើយតតចោលទៀតចាចាសុំនិយាយមិនមែនកំបញ្ចេញកំហឹងទេតែចង់និយាយថានាងខ្ញុំចង់ប្រាប់ថានាងខ្ញុំបានធ្វើវីដេអូឃ្លីបមួយនាងនិយាយថាសូមត្រង់ចំណុចត្រង់ថាសូមបីតអ្នកធម្មតាក៏គាត់មានរឿងអីតិចតួចមានគេថតប្រហោះហើយមួយម៉ាត់ទៀតនាងនិយាយថាចុះទម្រាំខ្ញុំជាអ្នកកំ plaign មានមុខមាត់ល្បីប៉ុណ្ណឹងដែរវាតែងតែបើសិនជាឆ្លោះគ្នាពិតមែននោះវាតែងវាគួរណាស់តាខ្ញុំគេចមិនផុតពីកញ្ចក់កាមេរ៉ាទោះសបាយទេអញ្ចឹងមានខមមិនហ្នឹងក៏ដាក់មកថាអួតខ្លួនម៉េះថាអួតខ្លួនម៉េះថាខ្លួនឯងល្បីខ្ញុំមិនមែនចង់មានន័យថាខ្ញុំល្បីទេខ្ញុំចង់និយាយថាមុខមាត់ខ្ញុំប៉ុណ្ណឹងដែរបើសិនជាមានចំនួនទោះតែគ្នាមែនហ៎គួរណាតែមានជារូបភាពឆ្កាំងដៃឆ្កាំងជើងឬមួយក៏វីដេអូអីមួយនាទីក៏ខ្ញុំអស់ចិត្តដែរអញ្ចឹងខ្ញុំចង់សួរថាចាបងខាងសារព័ត៌មានដែលបានចុះផ្សាយពីខ្ញុំថានាងខ្ញុំមានចំនួនវិវាទឈ្មោះគ្នាមានអាជីវករម្នាក់ដើរបុកចាថាដើរបុកនាងខ្ញុំហើយនាងខ្ញុំនោះគឺថាមិនប្រណីមាត់ទេសុបយកសុបយកសុបយកខ្ញុំចង់ឲ្យបងបង្ហាញផោះតាំងបន្តិចថានាងខ្ញុំចូលផ្សារហ្នឹងម្ដុំណាចាទៅទិញស្អីពាក់អាវពោអីឈ្លោះជាមួយបងស្រីណាចាខ្ញុំហ៊ានជួបតតល់គ្នាជាមួយបងស្រីនឹងទេបើសិនជាមានរឿងនឹងប៉ាត់មែនហើយសូមឲ្យបញ្ជាក់ផោះតាឲ្យបានច្បាស់មុននឹងបងចុះផ្សាយពួកអីអ្វីដែលខ្ញុំចង់និយាយនៅពេលនេះរឿងទាំងអស់នោះគឺមិនកើតឡើងជាមួយខ្ញុំទេសារភ័យភ្នៅរឿងអីខ្ញុំត្រូវទៅចាដោយសារផ្ទះខ្ញុំនៅគីឡូ6សារគីឡូ6ក៏មានសារគីឡូ7ក៏មានខ្ញុំចាំបាច់ហួសទៅទិញម្ហូបអីដល់សារភ័យភ្នៅចង់ប្រាប់មួយទៀតចាខ្ញុំមកដើរទិញម្ហូបទេពួកអីខ្ញុំមានម៉ែខ្ញុំជាអ្នកទៅទិញពួកអីខ្ញុំរវល់ព្រលឹមឡើងទៅកាត់សក់បាត់ខ្ញុំទៅទិញម្ហូបរបស់ពេលណាថ្ងៃត្រង់ឡើងខ្ញុំទៅខេតបាត់ខ្ញុំអត់មានពេលតទៅសោះថ្ងៃសៅរ៍ឡើងឬត្រីកំសាន្តចាគឺអត់មានពេលដល់ពេលអញ្ចឹងទៅគ្មានពេលទៅជួបមួយអ្នកផ្សារទេហើយខ្ញុំចង់និយាយថាចរិតខ្ញុំទោះបីបងប្អូនស្រឡាញ់ខ្ញុំក្តីមិនស្រឡាញ់ខ្ញុំក្តីចង់ប្រាប់ថាខ្ញុំមិនដាល់ថ្នាក់គ្រាន់តែគេដើរបុកទៅគេបចោលគេចាខ្ញុំអត់ធ្វើអញ្ចឹងទេព្រោះខ្ញុំក៏ធ្លាប់ជាអ្នកលក់បន្លែតាមផ្សារខ្ញុំក៏ធ្លាប់ជាក្មេងដើររើសអីញ៉ាំតាមផ្សារចាខ្ញុំក៏ធ្លាប់ឆ្លងកាត់ភាពលំបាកចាក្រវេទនាដែរអញ្ចឹងខ្ញុំអត់មើលងាយមនុស្សដែលតូចទៀតជាងខ្ញុំទេហើយខ្ញុំក៏មិនដែលតាំងខ្លួនឯងថាខ្ពស់ជាងគេដែរចាចង់ប្រាប់អញ្ចឹងហើយសូមផ្ដាំផ្ញើមួយទៀតចាបងខាងសារព័ត៌មានចាតាមអនឡាញមួយចំនួនតូចដែលគាត់ចង់បានពីផលប្រយោជន៍ផ្ទាល់ខ្លួនចារឿងរ៉ាវជួនកាលអត់មានរឿងរ៉ាវកើតឡើងទេគឺគាត់បង្កើតឡើងឲ្យមានភាពតាក់ទាញដើម្បីឲ្យគេចូលមើលទៅបានផលប្រយោជន៍របស់គាត់ជួនកាលតារាផ្សេងផ្សេងមានរឿងតែបន្តិចគាត់បំប៉ោងចាគេថាចំណងជើងដាក់ចំណងជើងមួយញាក់សាច់ធ្វើឲ្យគេចាប់អារម្មណ៍ដើម្បីចូលមើលភេទរបស់គាត់ទៅគឺគាត់បានចំណូលមិនបានគិតពីកិត្តិយសនិងភាពថ្លៃថ្នូររបស់តារារូបនោះទេអញ្ចឹងចានាងខ្ញុំគ្មានអីក្រៅពីសំពាវនាវចាបងចង់រស់ស៊ីបបងចាសូមមេត្តាគិតពីតម្លៃនៃសិល្បៈចារបស់ខ្មែរផងរកអ្វីរកចោះក្នុងក្រមសិលធម៌បងចោះចោះចាធម្មតាសិល្បៈតែងតែមានគេចោះគេអីខ្លះចឹងហ៎ប៉ុន្តែសូមចោះអ្វីដែលជាការពិតចាកុំបំភ្លើសព្រោះអីចាជួនកាលគេក៏តូចចិត្តដែររឿងដែលគេមិនបានធ្វើមកចោះគេអញ្ចឹងគេក៏តូចចិត្តដែរដូចខ្ញុំជាដើមខ្ញុំបើគេថាខ្ញុំរឹកខ្ញុំឆ្មើឆ្មៃខ្ញុំអត់ខឹងទេដោយសារធម្មតាជួនកាលយើងអត់ដឹងខ្លួនយើងអត់ដឹងខ្លួនថាយើងនឹងមុខកម្រើដាក់គេពីអង្ការជួនកាលយើងមិនមែនសុបាយចិត្តរហូតទេបងជួនកាលនៅលើកំ plaign យើងសុបាយចិត្តហើយយើងធ្វើខ្លួនស្អាតបាតពាក់នេះពាក់នោះគេមើលមកគ្មានអ្នកណាដឹងថាយើងកើតទុកទេ
គ្មានណាដឹងថាក្នុងផ្ទះយើងយើងមានរឿងអីទេពេលលេងកំប្លែងគឺខ្ញុំសប្បាយខ្ញុំធ្វើឲ្យមនុស្សរាប់ពាន់លានអ្នកបានស្ដោចដោយសារខ្ញុំតែខ្ញុំមិនអាចស្ដោចខ្លួនឯងបានទេអញ្ចឹងខ្ញុំចង់ឲ្យបងយល់ចិត្តអ្នកសិល្បៈខ្លះអ្នកសិល្បៈមិនមែនសប្បាយរហូតទេបងអ្នកសិល្បៈក៏មិនមែនហូបឆ្ងាញ់ដូចស្រួលដូចបងគិតដែរចាក៏មានការលំបាករបស់គាត់ដែរអ្នកខ្លះគឺហាតែសម្បកក្រៅឯខាងក្នុងវិញគ្នាស្ទើរតែបានប្រាក់ខ្វះងាយចាំមិនចាំបាច់អ្នកខ្លះចំពោះនាងខ្ញុំរាល់ថ្ងៃនេះក៏នាងខ្ញុំប្រឹងរងណាស់ដើម្បីបញ្ចេញកម្លាំងយកឈាមដើម្បីចិញ្ចឹមកូនតែខ្ញុំមានពេលណាដើម្បីធ្វើខ្លួនឲ្យដូចថាហាយខ្លះឲ្យសិចស៊ីទៅឆ្មើងឆ្មៃគាត់ដាក់មកដាក់ថាធ្វើខ្លួនដូចជំទាវចាបងខ្ញុំគ្មានទេពាក្យថាធ្វើខ្លួនដូចជំទាវតើដើរទៅណាមានកយួរកបោបឲ្យហើយមានអង្គរៈចាស់ភ្ជង់តាមរហូតនឹងបានជំទាវនេះគ្នាដើរទៅណាសំបីតែជួនកាស្បែកជើងផ្ទាត់ខ្ញុំពាក់ទៅផ្សារដែរសរុងកស៊ូក៏ខ្ញុំស្លៀកទៅផ្សារដែរមានតែអ្នកផ្សារគីឡូ6ខ្ញុំទៅមានតែអ្នកផ្សារថាខ្ញុំថាអួយតារាអីស្លៀកពាក់ចឹងមកផ្សារមានតែគេថាឲ្យខ្ញុំអញ្ចឹងបើរឿងថាឆ្មើងឆ្មៃធ្វើចរិតឆ្មើងខ្ពស់អបពកចាអាហ្នឹងជារឿងបងគិតខ្លួនឯងទេសម្រាប់ខ្ញុំគឺខ្ញុំមិនដែលឆ្មើងឆ្មៃទេបងសុំនិយាយអស់ប៉ុណ្ណឹងហើយហើយរឿងមួយទៀតហ្នឹងមានខមមិនមកដែលខ្ញុំមិនចង់ខឹងទេតែវាធ្វើឲ្យខ្ញុំខឹងធ្វើឲ្យខ្ញុំធ្វើឲ្យខ្ញុំធាត់មិនបានខ្ញុំចង់ថាមានខមមិនពីមនុស្សប្រុសម្នាក់ដែលថាខ្ញុំមិនចេះភាសាអង់គ្លេសខ្ញុំអត់ដឹងថាគាត់ឈ្មោះអីទេតែវាមាននៅក្នុងផេកទូរស័ព្ទរបស់ខ្ញុំគាត់ខមមិនដាក់មកថានាងខ្ញុំនឹងនឹងក្រុមកបៃស៊ីធីអិននឹងខ្ញុំធ្លាប់បានឃើញតែញយនឹងពួកនឹងរឹករឹកណាស់ជាពិសេសនាងខ្ញុំធ្លាប់ឃើញនៅបាក់ខែងញឹកបំផុតគឺបដាលគ្នាទៅជាមួយប្រុសក្មេងរបស់នាងនាងនឹងស៊ីបានតែប្រុសក្មេងឯងគាត់ខមមិនមកអញ្ចឹងចាខ្ញុំសុំតបទៅបងឯងវិញថានេះសំណាងឲ្យបងឯងខមមិនមកដាក់ថាស៊ីបានតែប្រុសក្មេងបដាលបានតែប្រុសក្មេងសំណាងល្អឯងតែបងឯងខមមិនមកនេះចំខ្ញុំជាស្រីមេម៉ាយចុះបើខ្ញុំមានប្តីខ្ញុំនឹងប្តីខ្ញុំប្រកាសជាត្រូវលែងគ្នាដោយសារពាក្យខមមិនបងឯងដោយសារឆ្លោះគ្នាដោយសារពាក្យខមមិនបងឯងម៉េចក៏បងឯងដឹងច្បាស់ម៉េះថាខ្ញុំស៊ីបានតែប្រុសក្មេងចុះម៉េចបងឯងដឹងថាក្មេងនឹងជាប្រុសរបស់ខ្ញុំជួនកាលមកឯងដែរគិតទេថាខ្ញុំនាំប្អូនខ្ញុំទៅញ៉ាំអីជួនកាលមកឯងដែរគិតទេថាក្មេងៗនឹងជាក្រុមការងារក្រុមថតកូនរបស់ខ្ញុំមិនក៏ឯងដឹងថាប្រុសរបស់ខ្ញុំហើយពាក្យថាញឹកញយទៅស៊ីពតនៅបាក់ខែងគាត់និយាយអញ្ចឹងណាទៅស៊ីពតនៅបាក់ខែងញឹកញយពាក្យថាញឹកញយនេះតើទៅរងថ្ងៃហ៎បងតើទៅមួយថ្ងៃម្លងថ្ងៃមកគេថាញឹកញយចុះបងខ្ញុំឯងចង់ប្រាប់ឯងថាខ្ញុំអត់តន់ស្គាល់បាក់ខែងរហូតអស់ពេលនេះបាក់ខែងនៅណាខ្ញុំអត់តន់ស្គាល់ខ្ញុំចង់ប្រាប់ឯងចឹងមកឯងជឿខ្ញុំអត់បើមកឯងអត់ជឿក៏ខ្ញុំអត់ថាអីដែរតែខ្ញុំចង់និយាយប្រាប់ឯងថាបាក់ខែងមែនជាកន្លែងដែលខ្ញុំត្រូវទៅញ៉ែគ្នាឬមួយប្រុសក្មេងបើខ្ញុំស្រឡាញ់គ្នាណាស់នោះខ្ញុំនាំគ្នាទៅផ្ទះស្នាក់អស់ខ្ញុំបាច់ចាំនាំគ្នាទៅស៊ីអីនៅបាក់ខែងទេតែខ្ញុំចង់ប្រាប់ឯងថាបងឯងត្រូវស៊ើបឲ្យដឹងច្បាស់សិនថាមនុស្សម្នាក់ហ្នឹងជាអ្នកណាឬមួយក៏ត្រូវជាមិននឹងនាងខ្ញុំចាំនិយាយថាស៊ីបានប្រុសក្មេងវាធ្វើឲ្យបាត់ភាពថ្លៃថ្នូររបស់ខ្ញុំចាចង់ប្រាប់គាត់អញ្ចឹងកុំខមមិនផ្ដេសផ្ដាសចាខមមិនចាថារឹកថារិះគន់មិនក្រខ្មៅរហាមិនគេខ្ញុំអត់ថាដែរតែចំណុចត្រង់ថាស៊ីប្រុសក្មេងនេះសូមបដិសេធជាពិសេសបាក់ខែងទៅស៊ីពតនេះសូមបដិសេធបដាទៅទាល់តែសោះចាចាចាអរគុណដល់អ្នកខមមិនចានេះគឺជាសារមួយដែលចង់និយាយទៅកាន់អ្នកគ្រប់គ្នានៅក្នុងពិភពលោកនេះជាពិសេសបាត់រួមជាតិទាំងឡាយដែលកើតនៅក្នុងប្រទេសយើងតែជាបងប្អូនជនរួមជាតិជាជនជាតិខ្មែរដែលមានសញ្ជាតិខ្មែរចាអ្វីគ្រប់យ៉ាងគឺធម្មតាមានខ្ពស់មានទាបមានសមានខ្មៅប៉ុន្តែចង់បញ្ជាក់ថាគ្រប់យ៉ាងទាំងអស់ទោះបីជាយើងកត់នៅក្នុងភាពយល់ច្រឡំនៅក្នុងកម្រិតខ្ពស់ឬក៏កម្រិតទាបក៏ដោយក៏ប៉ុន្តែការប្រើប្រាស់ភាសាឲ្យមានសុជីវធម៌ពាក្យបន្តអាចារ្យបង្អាក់បន្ទោសគឺតែងតែមាននៅលើលោកនេះមិនដែលខ្វះឡើយក៏ប៉ុន្តែការប្រើភាសាទៅកាន់មនុស្សម្នាក់ដោយអសុជីវធម៌ប្រៀបដូចជាការសម្លាប់គេទាំងរស់ចានៅពេលដែលយើងចង់កែលម្អមនុស្សណាម្នាក់គឺយើងអាចប្រើដោយភាសាត្រជាក់ឬក៏ភាសាត្រង់ត្រង់ប៉ុន្តែមិនមែនជាភាសាចាចាស់ជេរបន្តិចឬក៏ប្រមាថដេះដៀលចាព្រោះថាមនុស្សម្នាក់ម្នាក់គឺគាត់មានកម្លាំងចិត្ត
មានការខឹងមានការសបាយចិត្តដូចគ្នាពាក្យដែលមិនល្អនឹងធ្វើឲ្យគាត់អន់សពន់ចិត្តចឹងនេះខ្ញុំជឿថាការលេងប្រព័ន្ធ Facebook បើនិយាយអំពីផលប្រយោជន៍គឺមានផលប្រយោជន៍ដល់សង្គមនៅក្នុងការแชร์ព័ត៌មានផ្សេងផ្សេងប៉ុន្តែប្រសិនជាព័ត៌មាននោះគឺជាព័ត៌មានពិតផ្ទុយទៅវិញប្រសិនជាការแชร์ព័ត៌មានរបស់គាត់គឺជាព័ត៌មានដែលមិនជាក់លាក់ឬក៏គ្មានប្រភពត្រឹមត្រូវវាអាចប៉ះពាល់ដល់កិត្តិយសរបស់បុគ្គលម្នាក់នោះដែលគាត់ជាអ្នកដែលមានរូបភាពនៅលើវ៉ាល់ដែលគេកំពុងតែផុសចា៎ហើយការដែលយើងប្រើពាក្យអសរោះទៅខមមិនទៅលើផេកអ្នកដតីឬក៏ខមមិននៅក្នុង account អ្នកដតីក្នុងភាសាណាមួយដែលមានកម្រិតគេអាចនឹងទទួលយកបានប៉ុន្តែនៅក្នុងភាសាអ្នកងារនេះខ្ញុំជឿជាក់ថាទោះបីជាល្អអាក្រក់សរឬក៏ខ្មៅក៏គេមិនពេញចិត្តឬក៏សប្បាយចិត្តដូចគ្នាដែរខ្ញុំនិយាយនេះមិនមែនថាកាន់ជើងខ្ញុំឬក៏នេះប៉ុន្តែនេះខ្ញុំនិយាយទូទៅដើម្បីនៅក្នុងការប្រើប្រាស់ការទំនាក់ទំនងនៅក្នុងសង្គម Facebook មួយដែលយើងចង់មានមិត្តរវាងមិត្តនឹងគ្នាបង្កមិត្តឲ្យបានច្រើនយើងត្រូវចេះយល់ពីគ្នាការប្រើពាក្យពេចន៍សជីវធម៌ជាសំខាន់ណាស់ជាពិសេសទៅទៀតនៅក្នុងសារមួយដែលតាំងនេះខ្ញុំជាប្រតិការនីម្នាក់នៅក្នុងកម្មវិធីទឹកបំភ្លឺនេះខ្ញុំចង់បំភ្លឺទៅដល់អ្នកគ្រប់គ្នាជាពិសេសសិល្បករសិល្បករនីដើម្បីជៀសវាងនៅពាក្យទាំងឡាយដែលគាត់និយាយថាសិល្បករឬក៏សិល្បករនីដែលឆ្មើងឆ្មៃខ្ញុំគិតថាលោកអ្នកគួរតែគិតនឹងកាត់បន្ថយឡើងវិញនៅក្នុងនាមជាសិល្បករសិល្បករនេះហើយនេះខ្ញុំក៏អត់បដិសេធដែរថាมันមានសិល្បករឬក៏សិល្បករនេះណាដែលថាមិនត្រឹកវាអាចមាននៅក្នុងចន្លោះនោះព្រោះនេះខ្ញុំកាន់អាជីពនេះនេះខ្ញុំក៏ធ្លាប់ជួបប្រទះនៅសិល្បករសិល្បករនេះដែលក្មេងៗដែលតាំងតែចូលប្រឡូកមិនទាន់ដល់បានរះនៅលើមេឃផងគាត់ក៏អាចបញ្ចេញនៅអត្តចរិតឆ្មើងឆ្មៃមួយចំនួនទៅពិតជាមាននៅសង្គមណាពិតជាមានដូចគ្នាប៉ុន្តែគ្រាន់តែថាកម្មវិធីរបស់យើងនៅពេលដែលលើព័ត៌មានបែបនោះនាងខ្ញុំក៏អត់ទាន់ជឿខ្ញុំហើយនាងខ្ញុំក៏មិនទាន់ជឿទៅលើទស្សនិកជនគឺនាងខ្ញុំចង់ស្ដាប់អ្នកទាំងពីរយោបល់ម្ដងម្នាក់ជាពិសេសអញ្ជើញខ្ញុំដើម្បីឲ្យមកបកស្រាយនៅរឿងនឹងហើយស្ដាប់ហេតុផលរបស់គាត់ដែលគាត់និយាយមិនបង្ខំឲ្យលោកអសែនាងកញ្ញាជឿឡើយក៏ប៉ុន្តែយើងមានត្រចៀកពីរភ្នែកពីរមាត់មួយយើងស្ដាប់យើងមើលយើងប្រើខួរក្បាលគិតយើងអាចតបតទៅវិញបាននេះហើយគឺជាចំណុចរបស់មនុស្សដែលគួរតែប្រើបុគ្គលិកលក្ខណៈរបស់ខ្លួននៅក្នុងនាមជាមនុស្សម្នាក់កុំត្រចៀកសពេកឬក៏កុំជឿទៅលើអ្វីដែលជារូបភាពមិនមែនជាសម្ដីពិតរបស់បុគ្គលម្នាក់ជាចុងក្រោយតែខ្ញុំមានអ្វីដែលបីនិយាយបន្ថែមជានីតិចុងក្រោយរបស់ខ្ញុំចាជាចុងក្រោយនាងខ្ញុំសូមផ្ដាំផ្ញើទៅពុកម៉ែបងប្អូនទាំងអស់ដែលស្រឡាញ់និងគាំទ្រនាងខ្ញុំក្តីចាមិនពេញចិត្តមិនស្រឡាញ់ក្តីចាចាសូមឲ្យគាត់ចាទោះបីស្រឡាញ់នាងខ្ញុំមិនស្រឡាញ់ក៏ឲ្យចាស់តែសូមឲ្យគាត់ចាជួយថែរក្សាចាគឺថាបព្វធម៌ខ្មែរក៏ដូចជាសិល្បករសិល្បករនីខ្មែរចាសូមឲ្យគាត់ចាជួយចាជំរុញក៏ដូចជាលើកទឹកចិត្តចាបន្ថែមទៀតពួកអីដូចបងបាននិយាយមិញចឹងខ្ញុំជឿថាប្រកបជាមានមិនអត់ទេគឺតែងតែមានខ្លះហើយអ្នករឹកអ្នកអីប៉ិនចង់និយាយថាបងដែលបាននៅចិត្តគាត់នៅស្គាល់គាត់បានដឹងថាគាត់នឹងមិនអញ្ចឹងបើសិនជាអ្នកខ្លះអត់បានទាំងដឹងផងអត់បានទាំងនៅចិត្តពួកគាត់ផងម៉េចក៏ដឹងថាគាត់រឹកចាដូចប្រៀបដូចជាអាស័យចង់អាស័យចឹងគេរេតាណារេទៅតាមគេគេថាល្អល្អដែរអាក្រក់ក៏ដែរចាខ្ញុំចង់ឲ្យចាចំណុចនឹងមួយចាសូមមេត្តាចាកាត់បន្ថយបន្តិចចាសូមឲ្យចេះប្រើចាសតិសម្បញ្ញញ្ញាណខ្លួនឯងចាគិតឲ្យខ្លួនឯងកុំតាមគេពេកឬគេថាល្អល្អតាមគេឬគេថាអាក្រក់ក្រក់តាមគេហើយមួយទៀតចាពាក្យមួយម៉ាត់ដែលខ្ញុំចង់និយាយបំផុតចាតែខ្ញុំមិនអាចនិយាយបានដោយសារខ្ញុំជាអ្នកសិល្បៈតែវាមានទៅហើយនៅក្នុងខមមិនរបស់ខ្ញុំអញ្ចឹងសូមអរគុណបងបងប្រុសម្នាក់បងស្រីម្នាក់ពីចាខមមិនពីហ្នឹងគឺគាត់ខមមិនដូចគ្នាគាត់ដាក់ថាមិនចោលវប្បធម៌ក្តិចត្រួយចាអរគុណពាក្យហ្នឹងឯងដែលខ្ញុំចង់និយាយតែខ្ញុំមិនដែលហ៊ាននិយាយទេពួកឯងពីមុនមកខ្ញុំលឺចាស់ច្រើនថាចឹងទៅដោយសារខ្ញុំជាអ្នកសិល្បៈខ្ញុំមិនចង់និយាយឬក៏បង្ហោះពាក្យហ្នឹងឯងតែដល់ពេលខ្ញុំមានរឿងហ្នឹងគឺបងប្រុសបងស្រីហ្នឹងគឺគាត់និយាយខ្ញុំមិនដឹងជាគាត់គ្រប់គ្រងខាងណាខ្ញុំមិនដឹងឯងតែគាត់ដាក់ពាក្យមួយម៉ាត់ហ្នឹងគឺធ្វើឲ្យខ្ញុំពេញចិត្តដោយសារពាក្យនេះខ្ញុំចង់និយាយគាត់ត្រកដឹកព្រោះគាត់មានន័យថាពេលដែលគាត់គង់ដឹកនិយមពេញនេះឃើញគេល្អមិនបានឃើញគេខ្ពស់មិនបានចា
បាច់និយាយទៀតវាជ្រៅទៀតចាសូមនិយាយតែប៉ុណ្ណឹងចាចាចាសូមឲ្យការឆ្លងការគ្រប់គ្រងរបស់ពុកម៉ែបងប្អូនចាមានចាបន្តទៀតចានាងខ្ញុំគ្មានអ្វីក្រៅពីពាក្យចាអរគុណដែលឆ្លងចាជីវិតអ្នកសិល្បៈចាទាំងអស់គឺចាស់ឋិតនៅក្នុងបេះដូងរបស់ពុកម៉ែបងប្អូនចាក៏ដូចជានាងខ្ញុំមិនថាសិល្បករសិល្បករនេះមួយចំនួនទៀតទេគឺបើគ្មានពុកម៉ែបងប្អូនក៏គ្មានការរីកចម្រើននិងគ្មានភាពល្បីល្បាញដូចថ្ងៃនេះដែរចាអ្វីដែលនាងខ្ញុំមានគឺពុកម៉ែបងប្អូនជាអ្នកផ្ដល់ឲ្យអញ្ចឹងសូមកុំចាស្ដាប់តាមមួយចំហៀងចាសូមឲ្យមើលជាក់លាក់ចាំបន្តចាការគ្រប់គ្រងតទៅទៀតក៏នាងខ្ញុំអត់ហើយដែរចាហើយបើចង់ខ្ញុំជឿថាឡើងទឹកបំភ្លឺថ្ងៃនេះថ្ងៃក្រោយនឹងមានពាក្យខមមិនមកទៀតនឹងនិយាយថាមិនជឿឡើងម្នាក់ឯងចឹងមិនហៅអ៊ំស្រីនឹងឡើងដែរចាចាបើអ៊ំស្រីនឹងមានពិតមែនដើរបុកខ្ញុំពិតមែនសាអាចមកតាក់ទងនៅ CTN ចាសុំឡើងបានចាចាឲ្យគាត់សុំឡើងមកបានចាបើសិនជាមានអ៊ំស្រីនឹងដើរបុកខ្ញុំមែនចាសុំទទួលស្វាគមន៍24ម៉ោងចាអ្នកកម្មវិធីទឹកអំភ្លឺថាអ៊ំស្រីក៏ដោយអ៊ំប្រុសក៏ដោយដែលបានដើរបុកខ្ញុំតែខ្ញុំខ្លួនឯងមិនដឹងដើរបុកអ្នកណាសោះហ្មងអត់ដឹងចាអញ្ចឹងបើអ៊ំនឹងមានពិតមែនចាសុំមកទឹកអំភ្លឺចាចាអរគុណខ្ញុំដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីទឹកអំភ្លឺហើយបានបកស្រាយនៅជីវិតផ្ទាល់ខ្លួនតាំងពីអតីតកាលរហូតដល់បច្ចុប្បន្នហើយនៅក្រីសម័យទៅអនាគតជាពិសេសរឿងរ៉ាវអតីតកាលឡើងថ្មីថ្មីដែលមានពាក្យជាមរាមថាឈ្លោះគ្នានៅឯផ្សារប្រេកភ្នៅគឺខ្ញុំបានបដិសេធបច្ចុប្បន្នការថាពិតជាមិនមានរឿងនេះកើតឡើងទេជាប់ស្គាល់ផ្សារហ្នឹងហើយធ្លាប់ទៅទិញផ្លែឈើប៉ុន្តែមិនដែលចូលទៅទិញម្ហូបទេចាចាអរគុណច្រើនហើយជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់ទឹកផ្លែឈើ Freshy ដែលតែងតែឧបត្ថម្ភនៅក្នុងកម្មវិធីទឹកបំភ្លឺតាំងពីដើមរហូតដល់មកដែលបានផ្ដល់នូវទស្សនវិជ្ជាល្អល្អនៅក្នុងបទសម្ភាសន៍ជីវភាពផ្ទាល់ខ្លួនរបស់តារានីមួយនីមួយនៅក្នុងកម្មវិធីចាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់ចនចាំសាឡុនដែលបានផាត់នឹងទូរស័ព្ទដើម្បីអាស័យតាមផ្លូវកម្ពុជាក្រោមអរគុណដល់ P-Shop ដែលមានលេខទូរស័ព្ទទំនាក់ទំនង0522969933ចាជូនពរលោកសេនីកញ្ញាជួបប្រទេសតែសេចក្តីសុខនិងសេចក្តីចម្រើនរកស៊ីទទួលទានមានបានរកកម្មវិធីរបស់យើងដែលបានផ្សាយចេញជឿជាក់ថាលោកសេនីកញ្ញានឹងមានទំនុកចិត្តជឿទៅលើកម្មវិធីរបស់យើងហើយផ្ដល់តម្លៃទៅលើកម្មវិធីរបស់យើងព្រោះថាកម្មវិធីទឹកបំភ្លឺគឺជាកម្មវិធីដែលទទួលយកបទសម្ភាសន៍តែរឿងពិតប៉ុណ្ណោះរបស់តារាចាសម្រាប់ពេលនេះយើងខ្ញុំតាពីរនាក់នាងខ្ញុំពេជ្រសិរ័តរួមជាមួយនឹងខ្ញុំសូមអរគុណសូមគោរពលា